សម្រាប់ពាក្យសម្ដី10ប្រយោគរបស់លោកលីខ្វាន់យូបិតាស្ថាបនិកប្រទេសសង្ហបុរី 1. ប្រសិនបើអ្នកមិនដឹងពីប្រវត្តិសាស្ត្រទេអ្នកនឹងគិតបានខ្លីតែប្រសិនបើអ្នកបានដឹងពីប្រវត្តិសាស្ត្រអ្នកនឹងគិតបានមធ្យមឬក៏វែងឆ្ងាយ 2. ប្រទេសជាតិមួយអាចខ្លាំងទៅបានមិនអាស្រ័យទៅលើតែទំហំមួយមុខនោះទេវាអាស្រ័យទៅលើភាពសាមគ្គីភាពធន់និងការមានវិន័យរបស់ប្រជាពលរដ្ឋបូកផ្សំជាមួយនឹងសមត្ថភាពរបស់អ្នកដឹកនាំដែលធ្វើឲ្យប្រទេសនោះក្លាយទៅជាកន្លែងមួយដ៏គួរឲ្យលើកតម្កើងក្នុងប្រវត្តិសាស្ត្រ 3. បើទោះបីជាខ្ញុំកំពុងតែដេកលើក្រែពេទ្យចិត្តដើរចូលភ្នូរទៅហើយក៏ដោយប្រសិនបើខ្ញុំមានអារម្មណ៍ថាអ្វីមួយខុសខ្ញុំក៏នឹងក្រោកឡើងមកវិញដែរ 4. គ្រប់ជំហានដែលយើងដើរគឺដើម្បីបើកផ្លូវអនាគតឲ្យយើងខ្លួនឯងនិងកូនចៅជំនាន់ក្រោយនេះជាសារដែលខ្ញុំចង់និយាយបំផុតមុនពេលដែលខ្ញុំនិយាយលេងបាន 5. ចូលកុំដូរពាក្យថាទេទៅជាបាទឬចាស់វិញឲ្យសោះកុំធ្វើជាមនុស្សល្ងងប្រសិនបើមានហេតុផលល្អណាមួយនៅក្នុងការនិយាយថាទេវាត្រូវតែឆ្លើយថាទេតែត្រូវឆ្លើយដោយមានសុជីវធម៌ 6. មនុស្សត្រូវការការដកពិសោធន៍ថ្មីហើយដំបូន្មានរបស់ខ្ញុំសម្រាប់ជនជាតិសិង្ហបុរីក៏ដូចជាមនុស្សគ្រប់រូបទាំងអស់គឺចូលដាក់ខ្លួនឯងឲ្យមានការចាប់អារម្មណ៍ជានិច្ចទៅលើការដកពិសោធន៍ថ្មី 7. អ្វីដែលខ្ញុំខ្លាចគឺភាពស្កប់ស្កល់របស់មនុស្សនៅពេលដែលអ្វីបានប្រសើរឡើងមនុស្សរមែងតែចង់បានច្រើនដោយធ្វើការតិច 8. បើអ្នកទុកឲ្យខ្លួនឯងខ្សោះអស់ធនធានខណៈពេលដែលគូប្រកួតប្រជែងរបស់ខ្លួនកំពុងតែមាននោះអ្នកកំពុងតែរុញខ្លួនឯងឲ្យចេញពីការរកស៊ីហើយ 9. ការផ្លាស់ប្ដូរគឺជាខ្លឹមសារនៃជីវិតនៅពេលដែលយើងបញ្ឈប់ការផ្លាស់ប្ដូរការបន្ស៊ាំខ្លួនការសម្របការឆ្លើយតបដ៏មានប្រសិទ្ធភាពចំពោះស្ថានភាពថ្មីៗនោះយើងនឹងចាប់ផ្ដើមស្លាប់ជាមិនខាន 10. ក្នុងដំណើរជីវិតនេះខ្ញុំគ្មានការសោកស្ដាយទេខ្ញុំបានចំណាយពេលច្រើនបំផុតទៅលើការកសាងប្រទេសមួយនេះខ្ញុំមិនចាំបាច់ត្រូវធ្វើអ្វីទៀតទេចង់បញ្ចប់តើខ្ញុំទទួលបានអ្វីនោះគឺប្រទេសសង្ហបុរីដ៏ជោគជ័យហើយតើខ្ញុំបានលះបង់អ្វីនោះគឺជីវិតរបស់ខ្ញុំនេះឯង